បាទសូមជម្រាបសួរអស់លោកលោកស្រីប្រិមិត្តបាទដែលតែងតែនិយមគាំទ្រការផ្សាយរបស់ទូរទស្សន៍ TNM TV Online បាទខណៈពេលនេះខ្ញុំបាទជាមួយនឹងលោកសែនឧត្តមជាមួយនឹងក្រុមការងារនៃទូរទស្សន៍ TNM TV Online កំពុងតែមានវត្តមាននៅឯស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទហើយនៅក្នុងការផ្សាយបន្តផ្ទាល់របស់ក្រុមការងារយើងខ្ញុំនេះគឺស្ដីអំពីពិធីប្រគល់មួកសវត្ថិភាពចំនួន200មួករបស់សប្បុរសជនដែលជាតារាសម្ដែងជើងចាស់មួយរូបគឺលោកហៀងរតនាដើម្បីប្រគល់ជូនមួកសវត្ថិភាព200មួកនេះជូនដល់ស្នងការនគរបាលរាជធានីភ្នំពេញបាទនៅក្នុងនោះយើងក៏ឃើញមានវត្តមានរបស់ឧត្តមសេនីយ៍ចៅហៈដែលលោកបានអញ្ជើញមកដល់ហើយបាទជាមួយនឹងលោកហៀងរតនាដែលឡាយយើងកំពុងតែរង់ចាំនៅវត្តមានអញ្ជើញដល់របស់ឯកឧត្តមសេនីយ៍សថេតបាទនៅក្នុងពេលបន្តិចទៀតនេះសូមជម្រាបប្រិយមិត្តបានជាផងដែរថាដោយសារតែស្ថានភាពនៃគ្រោះថ្នាក់ចរាចរណ៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាចេះតែបន្តកើតមានដោយសារតែមូលហេតុនៃការធ្វេសប្រហែសជាពិសេសនោះគឺដោយសារតែការបើកបររបស់បងប្អូនយើងដោយមិនពាក់មួកសុវត្ថិភាពបាទការដែលបើកបរដោយមិនពាក់មួកសុវត្ថិភាពនេះបានបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋកម្ពុជាយើងជាច្រើនបាទហើយយ៉ាងហោចណាស់ប្រជាពលរដ្ឋចំនួន5ទៅ6នាក់ស្លាប់បាត់បង់ជីវិតនិងរបួសប្រមាណជា10នាក់ជារៀងរាល់ថ្ងៃដោយសារតែគ្រោះថ្នាក់ចរាចរណ៍នេះបាទដូច្នេះទេដើម្បីឆ្លើយតបទៅនឹងប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រឡាហោមសខេងអបញ្ញរដ្ឋមន្ត្រីក្រសួងហាប់តៃដែលលោកបានដាក់ចេញនៅគោលការណ៍ក៏ដូចជាសេចក្តីអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសគឺអ្នកធ្វើដំណើរបើកបរម៉ូតូសូមមេត្តាពាក់មួកសុវត្ថិភាពបាទជាគោលការណ៍គឺសម្រាប់រយៈពេល1ខែនេះគឺជាវិធានការសាកល្បងក្រោមប្រសាសន៍ដ៏ខ្ពស់ខ្ពស់របស់សម្ដេចក្រឡាហោមគឺថាពេលដែលចាប់គឺមិនផាកពីនៃបាទបងប្អូនទេក៏ប៉ុន្តែនឹងឃាត់ម៉ូតូរបស់បងប្អូនទុកដើម្បីឲ្យបងប្អូនយើងទៅរកមួកសុវត្ថិភាពឲ្យបានសិនបានមកអាចយកម៉ូតូចេញទៅវិញបានបាទនេះគឺជាវិធានការមួយដែលល្អសមរម្យហើយជាវិធានការត្រជាក់ក្នុងគោលដៅដើម្បីដាស់តឿនគ្រឿនរំលឹកដល់បងប្អូនអ្នកធ្វើដំណើរទាំងអស់មេត្តាពាក់មួកសុវត្ថិភាពរាល់ពេលដែលយើងបើកបរបាទលោកឧត្តមមានអ្វីបន្ថែមជុំវិញការប្រើប្រាស់មួកសុវត្ថិភាពក៏ដូចជាសុវត្ថិភាពចរាចរណ៍បាទអរគុណណាស់លោកយុកតុងបាទឥឡូវនេះបាទក្រុមការងារបាទសហការីរបស់ស្ថាប័នទូទាស់ TNM គឺថាបានចូលខ្លួនមកដល់បរិវេណស្នងការរាជធានីភ្នំពេញហើយបាទនឹងរងចាំជួបបាទបកគលនឹងជូនមុខសវត្ថិភាពជូនឯកឧត្តមសេនីយ៍ឯកសថេតអគ្គស្នងការរងអគ្គស្នងការនគរបាលជាតិកម្ពុជាហើយក៏ជាស្នងការរាជធានីភ្នំពេញផងដែរហើយថ្ងៃនេះគឺបានការទទួលបាទរបស់ឯកឧត្តមសេនីយ៍តូបាទជើហៈដែលគាត់ដែលលោកទទួលផែនខាងផ្នែកចរាចរណ៍ទូទាំងរាជធានីភ្នំពេញហើយក៏មានវត្តមានបាទលោកហៀងរតនាដែលជាតារាភាពយន្តតារាសម្ដែងជើងចាស់បាទគឺថាគឺជាសប្បុរសជនបាទជាអំណោយមួកបាទ200មួកនេះបាទគឺថាជូនដល់ស្នងការរាជធានីភ្នំពេញដើម្បីទុកក្រន់ជូនដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលធ្វើចរាចរណ៍តាមទីសាធារណៈបាទតាមផ្លូវសាធារណៈដែលគាត់ខ្វះលទ្ធភាពនឹងទិញមួកយើងកំពុងតែរង់ចាំវត្តមានរបស់ឯកឧត្តមសេនីយ៍សថេតដែលលោកនឹងអញ្ជើញធ្វើជាអធិបតីនៅក្នុងពិធីទទួលមួកសុវត្ថិភាពទាំង200នេះហើយដោយឡែកគឺលោកហៀងរតនាបានបញ្ជាក់ឲ្យ TNM TV Online បានដឹងអំពីមិននេះថាកាយវិការសកម្មភាពសប្បុរសធម៌នេះគឺសម្ដៅរួមចំណែកក្នុងការដាស់តឿនគ្រឿងរំលឹកដល់បងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសគឺអ្នកដែលបើកម៉ូតូដោយអត់ពាក់មួកសុវត្ថិភាពបាទដូច្នេះមួកទាំងអស់នេះគឺនឹងត្រូវបែងចែកទៅតាមគោលដៅមួយចំនួនដើម្បីចែកជូនទៅដល់អ្នកដំណើរដែលគ្មានលទ្ធភាពបាទទិញមួកសុវត្ថិភាពប៉ុន្តែយ៉ាងណាក៏ដោយមិនមែនបានទេថាបងប្អូនមានម៉ូតូល្អល្អជិះឲ្យបងប្អូនគ្មានលទ្ធភាពទិញមួកពាក់នោះទេយ៉ាងណាក៏ដោយនេះគឺជាការជំរុញលើកទឹកចិត្តឲ្យបងប្អូនប្រើប្រាស់នៅមួកសុវត្ថិភាពហើយលោកហៀងរតនាបញ្ជាក់ថាក្នុងនាមលោកជាប្រជាពលរដ្ឋមួយរូបដែរគឺលោកឲ្យតម្លៃចំពោះការគ្រប់ច្បាប់ចរាចរណ៍ហើយលោកក៏មិនអាចទិញមួកដើម្បីចែកជូនដល់បងប្អូនអ្នកដំណើរបានគ្រប់គ្រប់គ្នាដែរយ៉ាងណាក៏ដោយនេះគឺជាកាយវិការមួយដើម្បីដាស់តឿននិងរំលឹកដល់បងប្អូនយើងឲ្យភ្ញាក់រលឹកនិងចាប់ផ្ដើមប្រើប្រាស់មួកសុវត្ថិភាពទាំងអស់គ្នាដើម្បីការពារអាយុជីវិតរបស់ខ្លួនបាទសកម្មភាពសប្បុរសធម៌របស់លោកហៀងរតនាគឺអាចបញ្ជាក់បានអំពីការចូលរួមចំណែករបស់លោកក្នុងការ
ដាស់តឿនឲ្យប្រជាពលរដ្ឋរបស់យើងងាកមកប្រើប្រាស់មួកសុវត្ថិភាពឲ្យបានគ្រប់គ្រប់គ្នាខ្ញុំមានសំណួរមួយដើម្បីសួរទៅលោកហេរតនាដើម្បីឲ្យប្រិមិត្តលោកបានស្ដាប់សំឡេងលោករតនាផងបាទហើយនឹងបានដឹងថាតើគូបំណងនៃការប្រគល់មួកសុវត្ថិភាព200មួកជូនដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនេះគឺដើម្បីអ្វីដែរបាទបាទក៏សូមជំរាបសួរដល់ប្រជាពលរដ្ឋបាទខ្មែរទូទាំងប្រទេសនៅក្នុងឱកាសនេះខ្ញុំហៀងរតនាក៏ពំនាំនៅថាវិការផ្ទាល់ខ្លួនបាទបាទដោយទិញជាមួកសុវត្ថិភាពដោយខ្ញុំបានម្នាក់នេះខ្ញុំលើការណែនាំរបស់ប្រមុខនាយរដ្ឋាភិបាលកម្ពុជាយើងដែលក្រោមបាទក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទហើយព្រមទាំងមន្ត្រីនៅស្ថាប័នបាទមានអាដាមកលាហោមសខេងដែលជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលលោកតែងតែយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាទបាទទាំងកម្លាំងចិត្តទាំងកម្លាំងកាយបាទលោកចូលរួមក្នុងសង្គមបាទលោកចាប់អារម្មណ៍ខ្លាំងណាស់ក្នុងឱកាសនេះផងដែរយុទ្ធនាការនេះគឺមានរយៈពេលមួយខែបាទអញ្ចឹងដោយសារតែមួយសប្តាហ៍ទៀតទេដូច្នេះហើយក្នុងពេលនេះខ្ញុំសូមបកគោលមួកទាំង200ទាំងថាបការជូនទៅដល់អគ្គស្នងការនៅកោបាជាតិគឺលោកស្នងការអាដាមសតហេតបាទរាជធានីភ្នំពេញបាទហើយខ្ញុំក៏សូមក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងនៅអំណរគុណបាទដល់អស់ពីចិត្តជូនបាទចំពោះបងសៀវហៈនិងពិសេសបងសតហេតបាទដែលលោកបាទស្នងការរាជធានីភ្នំពេញដែលលោកបានផ្ដល់ឱកាសឲ្យខ្ញុំបានប្រគល់មួកនេះហើយនឹងថាបការជូនទៅដល់ស្នងការផ្ទាល់បាទដល់ជាមួយលោកដែរផ្ទាល់តែម្ដងបាទបាទអរគុណលោករតនាតើមួកសុវត្ថិភាពពិតជាអាចរួមចំណែកកាត់បន្ថយគ្រោះថ្នាក់ដល់អាយុជីវិតដល់អ្នកបើកបរមែនដែរឬទេលោករតនាបាទសម្រាប់ខ្ញុំតែងតែអង្កេតមើលតាមប្រព័ន្ធផ្សព្វផ្សាយយើងជាទូទៅហើយពិសេសគឺ TNM យើងតែម្ដងខ្ញុំឃើញចូលរួមក្នុងសង្គមច្រើនហើយខ្ញុំឃើញមួកបាទប្រជាពលរដ្ឋយើងមួយរយៈនេះក្រោមការផ្សព្វផ្សាយក្រោមការពង្រឹងផ្នែកច្បាប់ចរាចរណ៍របស់ប្រមុខរដ្ឋាភិបាលក៏ដូចជាអគ្គបាទសម្ដេចក្រហមសខេងខ្ញុំឃើញថាមួកឥឡូវឃើញពាក់ច្រើនបាទពាក់ច្រើននៅក្នុងឱកាសនេះក៏ដូចជាពាក់ផ្ដែផ្ដាំដាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនថានៅតាមខេត្តក្រុងឬក៏ភូមិឃុំទេសូមលោកមេត្តាឲ្យមេត្តាទៀតមេត្តាប្រើមួកបាទទោះបីកូនតូចក៏ត្រូវតែពាក់មួកដែរបាទហើយបើកបរត្រូវមានការប្រុងប្រយ័ត្នបាទនេះហើយគឺជាមួកសុវត្ថិភាពបាទដែលលោកហៀងរតនាបាទជាសកម្មភាពសប្បុរសធម៌របស់លោកក្នុងការជួយដល់ការរួមចំណែកកាត់បន្ថយនៅគ្រោះថ្នាក់ចរាចរណ៍តាមរយៈការពាក់មួកសុវត្ថិភាពបាទមួកសុវត្ថិភាពនេះគឺពិតជាអាចជួយសង្គ្រោះអាយុជីវិតរបស់បងប្អូនបានប៉ុន្តែយ៉ាងណាក៏ដោយគឺថាបងប្អូនប្រជាពលរដ្ឋយើងតែងតែមានលទ្ធភាពបាទក្នុងការទិញមួកប្រើប្រាស់មិនចាំបាច់ថាទាល់តែមួកនឹងគេចែកទៅទេណាបានយើងប្រើបានយើងមានមិនដូច្នេះទេបងប្អូនប្រជាពលរដ្ឋយើងគួរតែចាប់អារម្មណ៍ទៅលើការការពារនៅអាយុជីវិតរបស់ខ្លួនតាមរយៈមួកសុវត្ថិភាពមួយនេះបាទមួកនេះគឺស្អាតណាស់មើលទៅបាទកញ្ចក់រាយបានទៀតហើយពណ៌សនៅខាងមុខនេះបាទគឺមានជា logo ជាតិរបស់យើងគឺប្រាសាទបាទប្រាំប្រាសាទអង្គរវត្តហើយដាក់អក្សរថា Cambodia បាទហើយនៅខាងក្រោមគឺយើងមាន logo TNM បាទហើយនៅខាងក្រោយនេះបាទក៏មាន logo របស់ TNM ដែរទូរទស្សន៍ online ដំបូងគេនៅកម្ពុជាគឺ TV online in Cambodia បាទយើងសួរថាតើហេតុអ្វីបានជាមួកនេះមាន logo របស់ TNM បាទប្រិមិត្តបាទនេះគឺជាសកម្មភាពចូលរួមចំណែករបស់ TNM បាទក្នុងការជំរុញឲ្យមានការប្រើប្រាស់មួកសុវត្ថិភាពបាទដូច្នេះសប្បុរសជនលោកហេរតនាគឺគាត់សប្បាយចិត្តបាទគាត់សប្បាយចិត្តជាមួយនឹង TNM ហើយគាត់ថាដាក់ logo TNM ទៅដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងនៅពេលដែលនឹកទៅដល់ការពាក់មួកសុវត្ថិភាពនេះបាទនឹកទៅដល់ TNM ក៏ដូចជានឹកទៅដល់រូបគាត់ដែរបាទដូច្នេះនេះគឺជានិមិត្តសញ្ញា logo របស់ TNM បងប្អូនទូរទស្សន៍ដំបងគេនៅកម្ពុជាបាទហើយជាទូរទស្សន៍ដែលទទួលបាននៅអាជ្ញាប័ណ្ណត្រឹមត្រូវពីក្រសួងព័ត៌មានផងបាទសូមជម្រាបថា TNM ដំណើរការគឺក្រោមការអនុញ្ញាតបាទនឹងការចុះបញ្ជីត្រឹមត្រូវជាមួយនឹងក្រសួងព័ត៌មានដែលជាស្ថាប័នទូរទស្សន៍អនឡាញដំបងគេនៅកម្ពុជាផងដែរបាទមួកនេះស្អាតណាស់បងប្អូនឃើញហើយប
ងប្អូនប្រិមិត្តអាចនឹងទទួលបាននៅមួកនេះបងប្អូនមួយចំនួនបាទដែលកំពុងតែមើលការផ្សាយផ្ទាល់របស់ TNM អាចនឹងទទួលបាននៅមួកនេះប្រើប្រាស់ផងដែរពីព្រោះមួកនេះនឹងត្រូវយកទៅចែកជូននៅតាមគោលដៅចរាចរណ៍មួយចំនួនជាពិសេសគឺអាចនឹងមានបងប្អូនបងបងសមាជិកចរាចរណ៍យើងនៅតាមគោលដៅមួយចំនួននឹងចែកជូនបងប្អូនប៉ុន្តែចែកជូនសម្រាប់អ្នកដែលអត់មានលទ្ធភាពបាទហើយខ្ញុំជឿថាអ្នកដែលអត់មានលទ្ធភាពទិញមួកនឹងតិចតួចណាស់បាទដូច្នេះភាគច្រើនគឺអាចមានលទ្ធភាពទិញមួកសុវត្ថិភាពប្រើប្រាស់បងប្អូនគឺត្រូវស្រឡាញ់អាយុជីវិតរបស់ខ្លួនឯងបាទហើយថ្ងៃនេះបាទក៏ថាមានវត្តមានបាទឯកឧត្តមស្នេហ៍ឯកសថេតបាទជាអគ្គស្នងការរងជាស្នងការរាជធានីភ្នំពេញហើយនឹងស្នងការរងបាទរបស់រាជធានីភ្នំពេញបាទគ្រប់ផ្នែកគ្រប់ជំនាញទាំងអស់លោកហៀងរតនាបកគលមួក200មួកបាទជូនស្នងការរាជធានីភ្នំពេញផងដែរបាទសូមអរគុណបាទរំភើបរីករាយបាទខ្លាំងមែនទែនតែបានឯកឧត្តមអគ្គស្នងការរងឯកឧត្តមសថេតក៏បានផ្ដល់កិត្តិយសឲ្យខ្ញុំបាទជាប្រជាពលរដ្ឋម្នាក់បាទដើម្បីមានការខ្វះហើយទៅស្របតាមដោយសុំដោយខ្ញុំបាទយល់ឃើញថាដោយមួយរយៈកាលនេះរាជរដ្ឋាភិបាលយើងតម្រូវឲ្យចាត់វិធានការនៅលើច្បាប់ចរាចរណ៍ក្នុងរយៈពេលមួយខែដូច្នេះទៅខ្ញុំគិតថាខ្ញុំមានទឹកចិត្តផ្ទាល់ខ្លួនឯងតែម្ដងបានផ្ដល់ជាមួកចំនួន200និងថវិកាមួយចំនួនដើម្បីជូនដល់អគ្គស្នងការនគរបាលជាតិដែលជាស្នងការនគរបាលរាជធានីភ្នំពេញបាទបាទដែលមានអាយដាមបាទសថិតជាប្រធានដូច្នេះសូមអាយដាមទទួលយកហើយកូនចៅសង្ឃឹមថាខ្ញុំបាទផ្ទាល់តែម្ដងហើយនឹងក្រុមគ្រួសារខ្ញុំមានចិត្តសប្បាយរីករាយហើយនឹងចូលរួមជាមួយនឹងស្នងការនគរបាលរាជធានីភ្នំពេញជានិច្ចនៅពេលណាដែលស្នងការតម្រូវឲ្យខ្ញុំអាចជួយអ្វីបានខ្ញុំនឹងជួយតាមលទ្ធភាពរបស់ខ្ញុំបាទក្នុងនាមថ្នាក់ដឹកនាំស្នងការស្ថាននគរបាលរាជធានីភ្នំពេញទាំងអស់ក៏ដូចជាមន្ត្រីក្រមអាវាតសូមថ្លែងអំណរគុណចំពោះលោកហៀងរតនាដែលបានចំណាយនៅធនធានជាមួកសុវត្ថិភាពនិងថវិកាជូនដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរបស់យើងនាព្រឹកនេះពិតជាការចូលរួមចំណែកពីវិស័យឯកជនផ្សេងៗទៅលើការងារពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោករបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងហើយថ្មីៗនេះរាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃនិងអគ្គស្នងការនគរបាលជាតិបានធ្វើការរឹតបន្តឹងការពាក់មួកសុវត្ថិភាពទៅលើអ្នកដែលប្រើប្រាស់នៅម៉ូតូក្នុងរយៈពេល1ខែដែលយើងមិនមានការផាកពីនៃទៅលើអ្នកដែលមិនពាក់មួកទៅលើអ្នកដែលមានមួកយកតាមខ្លួនហើយមិនពាក់ក្នុងរយៈពេល1ខែដើម្បីឲ្យគាត់យល់ដឹងអប់រំខ្លួនឯងថាតើការប្រើប្រាស់នៅមួកសុវត្ថិភាពមានអត្ថប្រយោជន៍ដល់រូបគាត់យ៉ាងដូចម្តេចបាទហើយលើសពីនេះនឹងមានវិធានការថ្មីអាចថាធ្វើការផាកពីនៃឬក៏យ៉ាងម៉េចទៅទៀតអានឹងអាស្រ័យលើក្រសួងក៏ដូចជាអគ្គស្នងការនគរបាលជាតិនេះជាបញ្ហាមួយដែលយើងត្រូវតែជួយនៅជីវិតរបស់ប្រជារដ្ឋខ្មែររបស់យើងចុះហេតុអីបានជាពង្រឹងទៅលើមួកសុវត្ថិភាពដោយសារថាក្នុងរយៈពេលមួយឆមាស2019ឆមាសទី1យើងពិនិត្យឃើញថាការស្លាប់ដោយមិនពាក់មួកសុវត្ថិភាពមានច្រើនដល់ទៅជាង 80% ដូច្នេះហើយបានជារាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃនិងអគ្គស្នងការនគរបាលជាតិតម្រូវឲ្យពង្រឹងការពាក់មួកសុវត្ថិភាពនេះឯងប៉ុន្តែបញ្ហាផ្សេងៗទៀតក្នុងច្បាប់ចរាចរណ៍លើគោកយើងត្រូវតែរឹតបន្តឹងដូចគ្នាបាទព្រោះយើងធ្វើនេះមិនមែនចង់ធ្វើស្អីក្នុងគោលបំណងអីទេគឺចង់ឲ្យពលរដ្ឋរបស់យើងនឹងគឺការពារនៅអាយុជីវិតរបស់ខ្លួនតែប៉ុណ្ណោះឯងបាទតែនោះដូច្នេះនេះជាទុនមួយសម្រាប់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញហើយយើងខ្ញុំនឹងដើរចែកទៅតាមគោលដៅប៉ុន្តែការចែកនេះមិនមែនចែកទាំងអស់គ្នាទេណាគឺយើងមើលទៅតាមមុខសញ្ញាអ្នកណាដែលគាត់មិនមានលទ្ធភាពគាត់ខ្វះខាតពិតប្រាកដយើងជូននេះគាត់ជាងជូនមួកគាត់មួយតែអ្នកដែលមានលទ្ធភាព
គឺយើងតម្រូវឲ្យគាត់ទៅទិញឬក៏ទៅយកពីផ្ទះមកដើម្បីពាក់ហើយបានឲ្យបន្តដំណើរទៅមុខទៀតនេះជាគោលការណ៍របស់ក្រសួងក៏ដូចជាអគ្គបាទដូច្នេះជាចុងក្រោយនេះសូមថ្លែងអំណរគុណចំពោះលោកហៀងរតនាក៏ដូចជាសហការីបាទយ៉ាងក្រៃលែងដែលមានសន្តានចិត្តក្នុងការចូលរួមជាមួយសង្គមជាតិកម្ពុជារបស់យើងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមានការចូលរួមច្បាប់គោរពច្បាប់ចរាចរណ៍ផ្លូវគោកក៏ដូចជាច្បាប់ដទៃទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងឲ្យបានខ្ជាប់ខ្ជួនបានស័ក្តិសមជាកុលបុត្រកុលធីតារបស់ខ្មែររបស់យើងដែលចេះស្រឡាញ់គ្នាចេះគោរពច្បាប់ដែលប្រទេសមួយតម្រូវឲ្យមានច្បាប់ហើយយើងត្រូវតែចូលរួមគោរពឲ្យបានគ្រប់គ្នាបាទសូមថ្លែងអំណរគុណឲ្យជាចុងក្រោយក៏សូមអំពាវនាវទៅដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញទាំងអស់សូមឲ្យគោរពច្បាប់ចរាចរណ៍គោរពច្បាប់ដទៃទៀតហើយជាពិសេសគឺយើងកំពុងអនុវត្តការរឹតបន្តឹងការពាក់មួកសុវត្ថិភាពនេះសូមឲ្យបានពាក់មួកបានគ្រប់គ្នាទោះបីធ្វើដំណើរទីជិតទីឆ្ងាយយ៉ាងណាក៏ដោយគឺជួយដល់អាយុជីវិតយើងច្រើនណាស់បាទសូមថ្លែងអំណរគុណចំពោះលោកហៀងរតនាក៏ដូចជាសហការីដែលបានយកនៅមួកក៏ដូចជាថវិកាចូលរួមគាំទ្រទៅដល់កម្លាំងអនុវត្តច្បាប់របស់យើងនៅពេលនេះហើយឮថាលោកនឹងចុះផ្ដល់នៅតាមបណ្ដាខណ្ឌបន្តទៀតនេះជាទឹកចិត្តមួយដ៏ថ្លៃថ្លាបំផុតក្នុងការចូលរួមក្នុងការអនុវត្តច្បាប់របស់យើងបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយក៏ជូនពរឲ្យលោកក៏ដូចជាសហការីជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀមហើយបាទសូមអរគុណច្រើនបាទបាទថ្ងៃនេះវត្តមានថ្ងៃច័ន្ទបាទគឺពេលព្រឹកតែម្ដងបាទក្រុមការងារធានអឹមនិងលោកហៀងរតនាបានពំនាំអំណោយមួក200មួកបាទជូនដល់ស្នងការរាជធានីភ្នំពេញហើយក៏សូមថ្លែងអំណរគុណបាទដល់ឯកឧត្តមសថេតបាទដែលលោកមានចំណាប់អារម្មណ៍បាទនឹងទទួលយកមួកនេះហើយនឹងមានពាក្យពេចន៍បាទយ៉ាងច្រើនក្បោះក្បាយដើម្បីណែនាំដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើចរាចរតាមផ្លូវសាធារណៈហើយនឹងយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋទូទាំងប្រជាជនកម្ពុជាយើងត្រូវតែគោរពច្បាប់គ្រប់គ្នាបាទ